កុងចាន់ស្រីមុំអរគុណអ្នកផ្ដល់កម្លាំងចិត្តនិងយល់ពីនាងស្របពេលរងការរិះគន់ខ្លាំងចាស់មកដល់ពេលនេះលើបណ្ដាញសង្គមក៏ពុំទាន់ស្ងប់ស្ងាត់នៅឡើយជុំវិញរឿងរ៉ាវដែលតារាសម្ដែងកុងចាន់ស្រីមុំត្រូវបានមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួននាំគ្នារិះគន់មិនពេញចិត្តទៅលើសកម្មភាពដែលអ្នកនាងបានបង្ហោះរូបភាពលេងជះទឹកយ៉ាងសប្បាយរីករាយនៅលើទឹកដីប្រទេសថៃកាលពីប៉ុន្មានថ្ងៃមុនយ៉ាងណាមិញខណៈត្រូវបានមហាជនមួយចំនួនធ្វើការរិះគន់នឹងវែកញែកខ្លាំងនៅលើបណ្ដាញសង្គមគេឃើញថាតារាស្រីរូបនេះក៏ហាក់មិនទាន់បានឆ្លើយតបអ្វីទាំងអស់ក្រៅពីលុបរូបភាពទាំងអស់នោះចោលពីគណនី Facebook Page ដោយឡែកស្របពេលនេះដែរមុននេះបន្តិចក៏បានឃើញតារាស្រីកុងចាន់ស្រីមុំបានអេតស្តរីលើបណ្ដាញសង្គម Facebook របស់ខ្លួនដែលបង្ហាញការអរគុណចំពោះក្រុមអ្នកគាំទ្រដែលយល់និងផ្ដល់កម្លាំងចិត្តដល់រូបនាងជំវិញរឿងរ៉ាវខាងលើនេះក្នុងនោះអ្នកនាងកុងចាន់ស្រីមុំបានសរសេររៀបរាប់ភ្ជាប់ជាមួយនឹងមតិរបស់អ្នកគាំទ្រថាអរគុណណាស់អូនសម្រាប់ក្តីស្រឡាញ់និងការផ្ដល់កម្លាំងចិត្តពេលនេះកំឡុងចិត្តសម្រាប់បងគឺធំធេងណាស់អរគុណពិតមែនចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចា៎សូមអរគុណសូមជម្រាបលា